នឹងចម្រើនពរញាតិញោមទាំងអស់គ្នាចម្រើនពរជាងគឺថ្ងៃនេះយើងចូលសិក្សាមេរៀនព្រះអភិធម្មរបស់យើងបន្តចម្រើនពរមុននឹងសិក្សាខ្ញុំកណាថ្មភាពសូមក្រាបថ្វាយបង្គំចំពោះគុណរបស់ព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងហើយសូមក្រាបថ្វាយបង្គំចំពោះគុណគ្រូអាចារ្យទាំងអស់និងធ្វើនៅសេចក្តីគោរពប្រាប់ការចំពោះផន្តិធេរៈគ្រប់ព្រះអង្គហើយចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាចម្រើនពរដែលអញ្ជើញរៀនមេរៀនព្រះអភិធម្មរបស់យើងបន្តអំពីវិថីសង្កហៈការសង្គ្រោះរួមរំនៅចិត្តនៃប្រព្រឹត្តទៅក្នុងវិថីចិត្តចម្រើនពរអំពីបរិឆេទទី4ពលអំពីវិថីសង្កហៈដែលប្រព្រឹត្តទៅក្នុងប្រវត្តិកាលណាវិថីចិត្តដែលប្រព្រឹត្តទៅក្នុងប្រវត្តិកាលនៅក្នុងធុយចម្រើនពរទ្វារ6នឹងទ្វារភ្នែកតិចចមោះដាតកាយចិត្តផ្សាយចេញអំពីសូមរបស់វិទ្យាស្ថានពុទ្ធសាសនាអន្តរជាតិទាំងពីរវត្តខ្មែរអារីសូណានៅសហរដ្ឋអាមេរិកចម្រើនពរវិថីចិត្តនេះគឺជាជីវិតរបស់សពសត្វទាំងអស់ដែលប្រតិទៅក្នុងណាវត្តសង្សារនេះគឺវាទៅក្នុងអសញ្ញិសត្វភូមិទេគឺអត់មានវិថីចិត្តក៏មានផលវិបាកដែលកើតមកអំពីវិថីចិត្តអញ្ចឹងដែរសម្បីនៅក្នុងភូមិហ្នឹងគឺអត់មានវិថីចិត្តក៏ប៉ុន្តែជាផលអសញ្ញាសត្វហ្នឹងគឺជារូបមួយប្រភេទដែលកើតមកអំពីកម្មដែរហើយកម្មហ្នឹងគឺតាមដានអីបានដល់វិថីចិត្តគឺអបណ្ណាវិថីដែលជាបញ្ចមឈានដែលកើតឡើងនៅក្នុងអតីតជាតិអញ្ចឹងគឺដល់អំណាចនៃកម្លាំងនៃវិថីចិត្តដែលកើតឡើងហើយនឹងអាចដើម្បីជំរុញទៅជារូបឲ្យកើតឡើងនៅក្នុងភពភូមិឋានដែលជាអសញ្ញាសត្វព្រំនឹងគឺបានណារូបសរីរៈរាងកាយរបស់សត្វទាំងអស់ទូទៅនៅក្នុងលោកនេះទាំងមនុស្សទេវតាព្រះអន្តរព្រំអបាយភូមិទាំង4នរកប្រេតដេតិឆានអសុរកាយអបាយភូមិ4នឹងគឺការឡើងសតដោយកម្លាំងនៃវិថីចិត្តចម្រើនពរការឡើងដល់អំណាចដល់កម្លាំងនៃវិថីចិត្តណាបើអត់មានវិថីចិត្តទេគឺរូបកម្មអត់មានអត់បានកម្មជារូបហ្នឹងក៏កម្មអាចមិនអាចដើម្បីនឹងកើតមានបានវិបាកចិត្តដែលមានការប្រព្រឹត្តទៅឃើញរូបនៅក្នុងប្រវត្តិកាលនេះដូចជាចក្ខុវិញ្ញាណសោតវិញ្ញាណគានវិញ្ញាណជីវហវិញ្ញាណកាយវិញ្ញាណជាដើមនេះគឺមិនអាចដើម្បីកើតឡើងបានទេព្រោះអត់មានវិថីចិត្តដែលជាកម្មបច្ច័យពីជាតិមុននោះហើយវិថីចិត្តនៅក្នុងបច្ចុប្បន្ននេះក៏ដូចគ្នាណាក៏ជាកម្មបច្ច័យដល់វិបាកឬថាផលដ៏ធូរដែលកើតឡើងនៅក្នុងអនាគតទាំងរូបទាំងនាមដែលកើតឡើងនៅក្នុងអនាគតយ៉ាងណាទាំងបរិសន្ធិកាលក៏ដោយគឺប្រសិនធីនឹងគឺកើតនៅក្នុងកំណើតណាណាក្រោយអំពីកើតហើយគឺមានវិថីចិត្តមានកម្មវិជ្ជរូបអីប្រព្រឹត្តតទៅក្រោយអំពីកើតនឹង
គឺទាំងប្រវត្តិកាលបដិសន្ធិកាលហ្នឹងគឺអាស្រ័យវិថីចិត្តនៅក្នុងបច្ចុប្បន្ននេះអត់មានអាស្រ័យវត្ថុអីផ្សេងទេចម្រើនពុទ្ធណាអត្តភាពជាតិកំណើតរបស់សពសត្វទាំងអស់ដែលកើតនៅក្នុងភពភូមិឋានគ្រប់ទាំងអស់វដ្តសង្សារ31ភូមិនេះគឺកើតឡើងដោយអំណាចនៃវិថីចិត្តអត់មានកើតមកអំពីវត្ថុអីផ្សេងក្រៅអំពីវិថីចិត្តវិថីចិត្តដែលកើតអំពីអតីតញ៉ាំងនៅអត្តភាពជាតិកំណើតកើតឡើងនៅក្នុងបច្ចុប្បន្នភពនេះទាំងក្នុងបរិសន្ធិកាលនៅក្នុងកណាដែលបញ្ជូនមកកើតហ្នឹងក៏ដោយអំណាចវិថីចិត្តជាបច្ច័យក្នុងកណាដែលកើតហ្នឹងអាចដល់បរិសន្ធិចិត្តគឺជាវិបាកហើយវិបាកហ្នឹងគឺកើតមកអំពីវិថីចិត្តនៅក្នុងអតីតជាតិហើយក្រោយអំពីកើតមកហើយគឺឃើញរូបឬសូរសំឡេងធម៌ខ្លាំងដឹងរស់ទាំងផតពៈនៅក្នុងជីវិតប្រចាំថ្ងៃប្រក្រតីនេះគឺឃើញរូបល្អឬថាឃើញរូបអាក្រក់អីយ៉ាងណាមិនល្អមិនជាទីពេញចិត្តទទួលដឹងនៅអារម្មណ៍ដែលជាទីពេញចិត្តឬថាអារម្មណ៍ដែលមិនជាទីពេញចិត្តគ្រប់សពបែបយ៉ាងទាំងអស់ហ្នឹងគឺអាស្រ័យវិថីចិត្តអំពីអតីតជាតិកើតមកអំពីវិថីចិត្តសុទ្ធសុទ្ធចិត្តដែលក្រៅអំពីវិថីចិត្តគឺមិនអាចដើម្បីញ៉ាំងវិបាកកើតឡើងបានទេណាចម្រើនពរចិត្តដែលកើតក្នុងវិថីចិត្តក៏មានកើតក្រៅអំពីវិថីចិត្តហ្នឹងក៏មានកើតក្នុងវិថីចិត្តគឺជីវិតប្រក្រតីដែលភ្ញាក់អំពីការសម្រានការលក់ការដេកហើយនេះអានឹងគឺចិត្តដែលព្រឹត្តទៅក្នុងវិថីចិត្តហើយចិត្តដែលក្រៅវិថីចិត្តនៅក្នុងកណ្ដាលដែលសម្រានលក់ដែលយើងសិក្សាហ្នឹងចម្រើនពោដែលយើងសិក្សាមកហើយបណ្ដៃវិថីមុតសង្កហៈនោះគឺនៅក្នុងបរិឆេទទី5តទៅដល់ទិសដាហើយដែលយើងសិក្សាមកហើយមានប្រវាំងនេះប្រវាំងអតីតប្រវាំងក៏ដោយប្រវាំងក៏ចលនាក៏ដោយប្រវាំងកុបិឆេទៈហ្នឹងក៏ដោយគឺក្នុងកណាចិត្តហ្នឹងគឺអត់ដឹងអារម្មណ៍នៅក្នុងលោកបច្ចុប្បន្នបណ្ដៃដឹងអារម្មណ៍នៅក្នុងលោកដែលជាអតីតណាអារម្មណ៍របស់ក្នុងលោកក្នុងភពដែលជាអតីតហ្នឹងគឺចិត្តក្រៅវិថីហ្នឹងគឺដឹងបានប៉ុន្តែមិនអាចដើម្បីដឹងនៅអារម្មណ៍ដែលជាបច្ចុប្បន្នភពហ្នឹងទេទោះបីអារម្មណ៍ហ្នឹងគឺវិសេសឬថាល្អអាក្រក់យ៉ាងណាវិសេសយ៉ាងយ៉ាងណាសូម្បីតែព្រះសម្មាសម្ពុទ្ធមានអំណាចក្រិតយ៉ាងណាអ្នកណាមានឫទ្ធិយ៉ាងណាក៏មិនអាចដើម្បីធ្វើចិត្តនៅក្នុងកណ្ដាលដែលក្រៅវិថីគឺប្រវាំងកចិត្តហ្នឹងគឺឲ្យដឹងអារម្មណ៍ក្នុងលោកនេះគឺមិនអាចដើម្បីដឹងបានទេណាអត់មានណាមួយធ្វើឲ្យចិត្តដែលកើតឡើងក្នុងកណ្ដាលប្រវាំងគឺសម្រានលក់ហ្នឹងដែលហៅថាប្រវាំងហ្នឹងគឺបានដល់កណ្ដាលដែលសម្រានលក់ស្និតក្នុងកណ្ដាលហ្នឹងចិត្តហ្នឹងគឺដឹងអារម្មណ៍បានប៉ុន្តែដឹងអារម្មណ៍អំពីភពដែលជាអតីតលោកដែលជាអតីតមិនអាចដើម្បីដឹងអារម្មណ៍ក្នុងលោកនេះបានអញ្ចឹងគឺចិត្តហ្នឹងអត់មានណាដើម្បីធ្វើឲ្យចិត្តហ្នឹងគឺដឹងអារម្មណ៍ក្នុងជាតិនេះបានទេចម្រើនពុយ៉ាងណាអ្នកណាមានឫទ្ធិមានអំណាចអីយ៉ាងណាក៏ដោយគឺមិនអាចដើម្បីធ្វើចិត្តនឹងឲ្យដឹងនៅអារម្មណ៍ក្នុងលោកនេះបានណាអញ្ចឹងគឺក្នុងកណ្ដាលនឹងគេហៅថាចិត្តក្រៅវិថីចិត្តវាមកកើតឡើងក្នុងវិថីចិត្តហើយដែលចិត្តដែលកើតឡើងយឹកញោមសពថ្ងៃនេះគឺក្នុងកណ្ដាលដែលឃើញរូបឬសូរសំឡេងធំក្លិនដឹងរសដឹងផលតាទាំងអស់អានឹងគេហៅថាចិត្តនៅក្នុងវិថីចិត្តក្នុងវិថីចិត្តនឹងដឹងនៅអារម្មណ៍ដែលជាបច្ចុប្បន្នក៏បានអតីតក៏បានអនាគតក៏បានចិត្តក្រៅវិថីដឹងនៅអារម្មណ៍ដែលជាអតីតក្នុងលោកពជាតមុនតែម្យ៉ាងនេះហើយដែលចិត្តនៅក្នុងវិថីនេះគឺដឹងអារម្មណ៍ពជាតមុនក៏បានលោកនេះក៏បានអនាគតទៅទៀតក៏បានដែរ
ចម្រើនព្រោះណាគាត់ប្រមាណជាតទៅទៀតក៏អាចដឹងបានទាំងចិត្តដែលនៅក្នុងវិថីចិត្តណាដូចជានៅក្នុងអភិញ្ញាអញ្ចឹងគឺអាចដឹងអារម្មណ៍ដូចជាអតីតពុពេនិវាសានុសតិវិជាអញ្ចឹងដឹងនៅខណ្ឌណារូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌដែលកើតនៅក្នុងអតីតជាតិយ៉ាងណាហ្នឹងគឺអាចដឹងទាំងអស់ពីជាមុនកើតកើតជាអីហ្នឹងគឺពុពេនិវាសានុសតិវិជារលឹកនៅជាតិនៅក្នុងអតីតហ្នឹងគឺដឹងអារម្មណ៍ដូចជាអតីតហើយពីជាតិមុនដឹងបានទាំងអស់ក្នុងជាតិនេះក៏អាចដឹងបានអារម្មណ៍អតីតពីថ្ងៃមុនខែមុនពីឆ្នាំមុនធ្វើកម្មអីគឺអាចក្រឡឹកបានដឹងទាំងអស់ពីអតីតជាតិមុនឆ្នាំមុនណាអតីតជាតិពិភពមុនប្រមាណជាតិ100ជាតិ1000ជាតិ100000ជាតិអីជាដើមពីជាតិប៉ុននោះធ្វើកម្មអីនៅកន្លែងណាគឺដឹងបានទាំងអស់ណាដឹងអាចទៅពុពេនិវាសានុសតិអភិញ្ញាចិត្តដែរកើតនៅក្នុងវិថីចិត្តដែរវិថីចិត្តដែលជាបច្ចុប្បន្ននោះហើយអាចដឹងនៅអារម្មណ៍ជាអនាគតទៀតណាអនាគតទៅគឺទៅកើតនៅក្នុងកន្លែងណាសត្វនេះទៅកើតនៅក្នុងទីណាទីណាគឺអាចដឹងបានទាំងអស់ដល់អំណាចវិថីចិត្តទៅកម្លាំងកម្មមួយណាណាចម្រើនពរដល់កម្លាំងកម្មមួយណាទៅសត្វទៅកើតនៅក្នុងអនាគតជាតិកើតនៅក្នុងអីសត្វកំណើតអីនរកឬថាប្រេតដេតិឆានអសុរកាយឬថាកហបតីសេដ្ឋីប្រេតជាដោយកម្លាំងកម្មមួយណាគឺអាចដឹងទៀតណាអញ្ចឹងគឺចិត្តនៅក្នុងវិថីចិត្តហ្នឹងអាចដឹងនៅអារម្មណ៍ទាំងអតីតភពក៏បានបច្ចុប្បន្នភពហ្នឹងក៏បានអនាគតភពហ្នឹងក៏បានប៉ុន្តែចិត្តដែលនៅក្នុងក្រៅវិថីចិត្តហៅថាវិមុតតិវិថីដែលនៅក្នុងបរិឆេទទី5នោះគឺប្រតិធ្វើកិច្ចប្រតិសន្ធិប្រវាងនឹងចុតិដឹងនៅអារម្មណ៍ដែលជាអតីតតែម្យ៉ាងហ្នឹងមិនអាចដឹងនៅអារម្មណ៍បច្ចុប្បន្នភពក៏មិនអាចដឹងបានអនាគតភពក៏មិនអាចដើម្បីដឹងបានដែរអញ្ចឹងគឺអារម្មណ៍បច្ចុប្បន្ននេះយ៉ាងណាយ៉ាងណាគឺចិត្តដែលនៅក្នុងក្រៅវិថីហ្នឹងគឺមិនអាចតឹងបានចម្រើនពរអត្ថប្រវាងកចិត្តនឹងចម្រើនពរហើយប៉ុន្តែបរិឆេទទី4នេះយើងសិក្សាអំពីវិថីចិត្តដែលប្រតិទៅក្នុងវិថីនៅក្នុងវិថីនៅក្នុងសម្រាប់ការឡើងគឺដឹងនៅអារម្មណ៍បច្ចុប្បន្នអត្ថប្រវត្តិការការនោះវាមាន3ហ្នឹងណាបើពរដោយទូទៅគឺមានពីរគឺប្រតិសន្ធិកានិងប្រវត្តិកាប៉ុន្តែពេលខ្លះហៅថាចុតិកាពេលហ្នឹងគឺការស្រាប់ទៀតប្រតិសន្ធិកាប្រវត្តិកានិងចុតិកាប្រតិសន្ធិកាការកើតប្រវត្តិកាគឺក្រោយអំពីប្រតិសន្ធិមកណាចម្រើនព្រោះក្រោយអំពីឧបាទកណៈប្រតិសន្ធិមកគឺគេហៅថាប្រវត្តិកាដែរចម្រើនព្រោះរហូតដល់ចិត្តមុនចុតិលេងដែលឧបាទៈខណៈរបស់ចុតិចិត្តពុកអានឹងគេហៅថាចុតិកាការឃ្លាតចាកកម្ពីកំណាចិត្តនឹងធ្វើកិច្ចឃ្លាតចាកកម្ពីកំណាចហើយដែលយើងសិក្សានេះគឺវិថីចិត្តដែលប្រឹកទៅក្នុងប្រវត្តិកាគឺទ្វារភ្នែកទជាចំណោះដានកាយហើយទ្វារចិត្តហើយចិត្តដែលយើងកំពុងរៀននេះទ្វារចិត្តនេះក៏ប្រឹកទៅក្នុងអបណ្ណាអបណានឹងគឺមានពីរគឺលោកយៈអបណានិងលោកុត្រៈអបណាលោកយៈអបណានឹងគឺបានតែឈានចិត្តរូបឈាននិងអរូបឈានដែលជាកុសលឬថាកិរិយាណាគឺនៅក្នុងមហាកតៈចិត្ត29នឹងគឺមានមហាកតៈវិបាកនេះប៉ុន្តែមហាកតៈវិបាកគឺមិនអាចកើតឡើងក្នុងទ្វារបានទេអញ្ចឹងគឺយើងរៀននេះរៀននៅក្នុងចិត្តដែលកើតឡើងក្នុងទ្វារ
វិថីសង្កហៈនៃការសង្គ្រោះរូបរមនៅចិត្តចេតសិកដែលកើតឡើងក្នុងវិថីចិត្តមែនក្រៅវិថីចិត្តទេចម្រើនពោះអញ្ចឹងគឺអបណាចិត្តឬថាមហាកតចិត្តមហាកតចិត្តនោះមហាកតចិត្តគឺមានវិបាកដែរចម្រើនពោះរូបោចរៈវិបាកអរូបោចរៈវិបាកប៉ុណ្ណេះរូបោចរៈវិបាកអរូបោចរៈរូបោចរៈវិបាកអរូបោចរៈវិបាកហ្នឹងគឺមិនកើតនៅក្នុងវិថ័យទេកើតក្រៅទ្វារចម្រើនពោះអញ្ចឹងគឺមិនចូលនៅក្នុងអបណាជាវនៈវរៈក្នុងទីនេះជាវនៈវិថ័យក្នុងទីនេះណាហ្នឹងគឺលោកយៈអបណាចម្រើនពោះសំដៅដល់មហាកតកុសលចិត្តនិងមហាកតកិរិយាហើយដល់លោកត្រៈអបណាអបណាចិត្តហ្នឹងគឺសំដៅដល់លោកត្រៈចិត្តមានទាំងវិបាកហើយមានទាំងកុសលគឺមេកចិត្តហ្នឹងអាចថាកុសលចិត្តហើយផលចិត្តនេះគេថាវិបាកចម្រើនពោះណានឹងអបណានឹងគឺមានពីរប្រភេទនឹងមានទាំងលោកយៈហើយនឹងលោកុត្រៈជាចិត្តពិសេសហៅថាឧត្តរិមនុស្សធម៌ណាចម្រើនពោះចិត្តនឹងគឺណាកំពុងពោះជាងចិត្តប្រក្តីធម្មតាឧត្តរិណាឧត្តរិមនុស្សធម្មៈធម៌ដែលជាកំពុងពោះជាងធម៌របស់មនុស្សចម្រើនពោះព្រោះអបណាវិថ័យនឹងគឺមិនមែនធម៌របស់មនុស្សទេចម្រើនពោធម៌នឹងគឺកើតឡើងគឺឲ្យទៅកើតជាព្រហ្មចម្រើនពោដូចជាចម្រើនដល់ព្រហ្មវិហារជាដើមចឹងទៅទៅបានអបណាគឺជានិច្ចិតហើយចម្រើនដល់រូបធម៌នាមធម៌បង្អន់ទៅដើម្បីទៅកាន់ការរំលត់ទុក្ខគឺព្រះនិព្វានឆ្លងលោកនេះណាមានចិត្តនឿយណាយធុញទ្រាន់ឃើញទុក្ខទោសរបស់លោកនេះហើយបង្អន់ចិត្តទៅដើម្បីចម្រើននៅសតិប្បដ្ឋានវិបស្សនាគឺកំណត់ដឹងនៅនាមរូបជាអារម្មណ៍ហើយបង្អោនទៅដើម្បីឲ្យរំលត់ជិះចេញអំពីនាមធម៌រូបធម៌នឹងគឺទៅព្រះនិព្វានចម្រើនពោសភាវៈដែលរំលត់នៅខណ្ឌ5គឺអត់មានរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌនឹងគេហៅថាផុតចាកលោកព្រោះទីកន្លែងណាក៏ដោយឲ្យតែមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណកន្លែងនឹងគេហៅថាលោកបណ្ដៃដល់ព្រះនិព្វានណាចម្រើនពោះជាធัวដែលរួចផុតដែលកំពុងពោះជាងលោកណាឧត្តរិលោកមនុស្សនឹងឯងចម្រើនពោះលោកទាំងអស់ចម្រើនពោះណាព្រះនិព្វានអញ្ចឹងគឺចិត្តហ្នឹងក៏កណាបង្អន់ទៅដើម្បីចិញ្ចាកម្ពីលោកយ៉ាងហ្នឹងចិញ្ចាកម្ពីរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌយ៉ាងហ្នឹងចិត្តប្រភេទហ្នឹងគេហៅថាលោកុត្រៈណាចម្រើនពោះគេហៅថាលោកុត្រៈចិត្តគេថាឧត្តរិមនុស្សធម៌ក៏បានដែរគឺធម៌ហ្នឹងគឺផុតតំពីមនុស្សធម្មតាសាមញ្ញណាមនុស្សធម្មតាសាមញ្ញព្រោះការមកចរាចិត្តនេះដែលញាតញោមធ្វើទានរសាសិលក៏ដោយចម្រើនភាវនាធនកម្មនឹងក៏ដោយក្នុងកណៈដែលកំពុងសិក្សានឹងក៏ដោយគឺប្រព្រឹត្តទៅដោយអំណាចនៃមហាកុសលចិត្តអញ្ចឹងគឺមហាកុសលចិត្តដែលក៏ប្រព្រឹត្តទៅក្នុងកណៈនេះកំពុងសិក្សានេះគឺញាំងវិបាកឲ្យកើតឡើងគឺបានត្រឹមតែមនុស្សនិងទេវតាទេអត់អាចដើម្បីទៅកើតជាព្រហ្មបានទេអញ្ចឹងគឺធម៌ប្រភេទហ្នឹងគេហៅថាមនុស្សធម៌ណាហើយដល់អបណាចិត្តគឺលោកយាអបណាក៏ដោយលោកត្រាអបណាក៏ដោយគេហៅថាឧត្តរិមនុស្សធម៌ធម៌ហ្នឹងគឺកំពុងពោះជាងមនុស្សព្រោះកណាយ៉ាងវិបាកកើតឡើងទៅកើតនៅក្នុងព្រហ្មតែម្យ៉ាងចម្រើនព្រោះមិនអាចកើតនៅក្នុងមនុស្សនិងទេវតាទេមិនអាចដើម្បីកើតនៅក្នុងកាមបានទេណាទៅកើតនៅក្នុងព្រំតែប៉ុណ្ណោះហើយលោកក៏ត្រាស់ចិត្តកើតឡើងគឺដើម្បីឲ្យរួចផុតអំពីលោកនឹងតែម្ដងណាផលវិបាកដែលកើតឡើងអំពីលោកក៏ត្រាស់ចិត្តដែលចម្រើន
អប់រំចម្រើននូវសតិប្បដ្ឋានវិបស្សនានេះគឺកំណត់ដឹងដល់រៀមនឹងរូបនេះយូរយូរទៅគឺឃើញទោសនៅក្នុងនាមនឹងរូបដល់ឃើញទោសនៅក្នុងនាមនឹងរូបចិត្តនឹងគឺបង្អោនទៅដើម្បីចិញ្ចាកំពីនាមនឹងរូបហ្នឹងហើយចិញ្ចាកំពីខណ្ឌហ្នឹងដល់សភាពនៃចិត្តដែលបង្អោនចិញ្ចាកំពីខណ្ឌហ្នឹងគេហៅថាសភាពនៃចិត្តហ្នឹងហៅថាឧត្តរិមនុស្សធម៌ដែរធម៌ហ្នឹងគឺកំពុងពោះជាងធម៌មនុស្សទូទៅធម្មតាចម្រើនពោះហើយដល់ផលវិបាកទៅគឺមិនអាចដើម្បីធ្វើកិច្ចនាំបរិសន្ធិមកកើតនៅក្នុងលោកហ្នឹងទៀតទេទៅបីលោកដែលជាមនុស្សក៏ដោយព្រំក៏ដោយព្រោះចិត្តនឹងគឺនឿយណាយធុញទ្រាន់បង្អោនជាអំពីលោកហ្នឹងហើយហើយដល់ផលវិបាកដែលកើតមកអំពីសភាពនៃចិត្តហ្នឹងក៏ញ៉ាំងសัตว์ហ្នឹងឲ្យផុតអំពីសេចក្តីការកើតចាស់ឈឺស្លាប់នៅក្នុងលោកហ្នឹងតែម្ដងអញ្ចឹងគេហៅថាលោកុត្រៈធម៌ណាហៅថាលោកុត្រៈធម៌ក៏បានឧត្តរីមនុស្សធម៌ក៏បានដែរព្រោះជាធម៌ហ្នឹងគឺការឡើងមិនញ៉ាំងបុគ្គលឲ្យវល់វល់នៅក្នុងវត្តដាក់សង្សារតទៅទៀតទេនឹងកណ្ដាឧត្តរីមនុស្សធម៌ណាប៉ុន្តែគេហៅប្រភេទលោកុត្រៈហើយចំណែកឈានចិត្តនោះក៏ហៅថាឧត្តរីមនុស្សធម៌ដែរព្រោះកណ្ដាដែលចិត្តហ្នឹងគឺកើតឡើងយ៉ាងសັດហ្នឹងគឺឲ្យប្រិសន្ធិនៅក្នុងព្រំតែម្យ៉ាងមិនអាចដើម្បីមកកើតនៅក្នុងមនុស្សបានទេណាចម្រើនពរព្រោះជាមហាកតាចិត្តចម្រើនពរមហាកតាកុសលយ៉ាងវិបាកកើតឡើងគឺមិនអាចដើម្បីធ្វើប្រិសន្ធិកិច្ចនៅក្នុងមនុស្សទាំងអរទៀតទេមានតែការមកវិចារចិត្តអកុសលចិត្តក៏ដោយមហាកុសលចិត្តក៏ដោយប្រព្រឹត្តទៅដើម្បីធ្វើទានឬថារសាសានចម្រើនភាវនាគឺចិត្តហ្នឹងគឺអាចញ៉ាំងផលវិបាកឲ្យកើតចំមកជាមនុស្សទោះបីបងអោនចិត្តទៅដើម្បីព្រះនិព្វានក៏ដោយដូចជាញាតិញោមចម្រើនដោយសតិប្បដ្ឋានវិបស្សនានេះក្នុងបច្ចុប្បន្នជាតិនេះណាចម្រើនពោះគឺប្រព្រឹត្តទៅដោយអំណាចនៃមហាកុសលចិត្តញាណសម្បយុត្តសំបីតែយើងមិនធ្វើទានរសាសិលក៏ដោយគឺចិត្តដែលកំពុងសិក្សានឹងប្រព្រឹត្តទៅដោយមហាកុសលចិត្តហើយចិត្តមហាកុសលចិត្តនឹងគឺកើតឡើងរមែងញ៉ាំងវិបាកហើយកើតឡើងគឺមហាវិបាក8ហើយនឹងអហេតុកៈវិបាក8ដួងដែរ16ដួងឯកើតឡើងអញ្ចឹងគឺដល់វិបាក16ដួងកើតឡើងគឺធ្វើកិច្ចបដិសន្ធិជាមនុស្សជាទេវតាតទៅឃើញទេណាសំបីតែយើងអប់រំចម្រើនវិបស្សនានឹងក៏ដោយក៏ប៉ុន្តែផលវិបាកដែលកើតឡើងអំពីមហាកុសលដែលមានការអប់រំចម្រើនវិបស្សនាហ្នឹងក៏តែញ៉ាំងមហាវិបាក10មហាវិបាក8ដួងហើយនឹងអហេតុកវិបាកកុសល8ដួងឲ្យកើតឡើងមានវិបាក16ដួងឲ្យកើតឡើងចម្រើនទៅប៉ណ្ណឹងបានឧបនិស្ស័យមួយគឺដើម្បីចិញ្ចាចផុតអំពីសេចក្តីទុក្ខផលវិបាកដែលកើតមកអំពីចិត្តហ្នឹងឲ្យកើតជាមនុស្សទេវតាដែរប៉ុន្តែបានឧបនិស្ស័យមួយបញ្ញាដើម្បីឲ្យចិញ្ចាចទុកប្រសិនបើទានសិលភាវនានឹងគឺបង្អោនទៅដើម្បីមាននាមនឹងរូបជាអារម្មណ៍ចម្រើនពោះអប់រំចម្រើនសតិប្បដ្ឋានចម្រើនពោះណាមហាកុសលនឹងគឺអប់រំចម្រើនសតិប្បដ្ឋានគឺមហាកុសលនឹងគឺទៅបីយ៉ាងណាក៏ញ៉ាំងមហាវិបាកកើតឡើងនៅក្នុងកាមតដែរណាចម្រើនពោះប៉ុន្តែមានឧបនិស្ស័យមួយដើម្បីធ្វើឲ្យបុគ្គលនឹងគឺចិញ្ចាចទុកបានបណ្ដៃដល់មហាកុសលណាដែលមិនប្រព្រឹត្តទៅក្នុងការអប់រំចម្រើនសតិប្បដ្ឋានវិបស្សនាគឺនៅក្នុងកញ្ញាមហាវិបាក8ដួងឯកាឡើងដដែលអហេតុកៈកុសលវិបាក8ដួងឯកាឡើងដដែលបណ្ដៃវាជាប់នៅក្នុងវត្តដាក់នឹងរហូតណាអត់មានចិត្តមួយអត់មានឧបនិស្ស័យងាករាជជាញអំពីរូបនិងនាមហ្នឹងចម្រើនពោះជាប់ចម្ពាក់នៅក្នុងរូបខណ្ឌហើយជាមួយនាមខណ្ឌហ្នឹងតទៅវាអត់មានឧបនិស្ស័យចេញ
អំពីវត្តៈណាវាអត់មានណាកិច្ចដើម្បីបើកនៅទ្វារហ្នឹងគឺចេញណាអត់ដឹងកន្លឹះបើកនៅទ្វារចេញអំពីវត្តៈមហាកុសលដែរព្រឹកទៅក្នុងទានសិលភាវនាដែលជាសមថៈកម្មដ្ឋានហ្នឹងក៏ដោយណាព្រោះយ៉ាងណាក៏ដោយគឺចិត្តហ្នឹងវាត្រេកអរនៅក្នុងលោកហ្នឹងវាមិនបង្អន់ទៅដើម្បីចេញចាកលោកហើយមហាកុសលដែលញាណសម្បយុត្តគឺប្រព្រឹត្តទៅគឺការអប់រំចម្រើននៅសតិប្បដ្ឋានវិបស្សនាសំបីតែជាការមកធัวក៏ដោយក៏ប៉ុន្តែប្រភេទនៃចិត្តនេះគឺប្រព្រឹត្តទៅនឿយណាយចេញអំពីវត្តៈប៉ុន្តែចិត្តជាតិណាជាតិរបស់ចិត្តនេះគេហៅថាកាមជាតិតដែលណាមិនលោកុត្រជាតិទេគឺជាកាមជាតិប៉ុន្តែមានលោកុត្រអារម្មណ៍ក៏បានដែរមហាកុសលយានសាមបយុត្តនឹងអបរំចម្រើនសតិប្បដ្ឋានវិបស្សនានឹងគឺមានលោកុត្រអារម្មណ៍ក៏បានចម្រើនពោ3ដំណងនេះណាមានលោកុត្រអារម្មណ៍នឹងក៏បានដែរមហាកុសលនឹងចម្រើនពោអញ្ចឹងគឺបានឧបនិស្ស័យចេញចាកម្ពីវត្តដាក់មហាកុសលប្រភេទតែចម្រើននៅសតិប្បដ្ឋានវិបស្សនានឹងចម្រើនពោណាអញ្ចឹងគឺកើតមកកម្ពីវិថីចិត្តនឹងណាវិថីចិត្តនឹងគឺបានដល់វិថីដែលជាដែលយើងកំពុងសិក្សានេះគឺអបនាវិថីហើយជាមួយនឹងណាលោកុត្រអបនាហើយនឹងលោកយៈអបនានឹងចម្រើនពោលោកយៈអបនាគឺឈានចិត្តលោកកុត្រអបនាគឺណាលោកុត្រចិត្តចម្រើនពោលោកុត្រចិត្ត8ដួងណាហើយតទៅញោមអានមេរៀនយើងតពីផ្សាយវិញយើងសិក្សាពីថ្ងៃមុនណាចម្រើនពោយើងសិក្សាដល់ណាកោត្រភូហ្នឹងមែនទេយំណាកោត្រភូហ្នឹងគឺបានន័យថាចិត្តដែលប្រព្រឹត្តទៅគឺដើម្បីគ្រប់សង្កត់នៅកោតកោតៈកោតៈក្នុងទីនេះកោនេះគឺបានដល់សកាយតិទ្ធិវិជាកិច្ឆានិងសិលបត្តប្រមាសាកោនេះហើយភូហ្នឹងគឺបានដល់មហាកុសលញាណសម្បយុត្តដែលគ្រប់សង្កត់នៅកោតដែលជាពុទ្ធជនកោតពុទ្ធជនហ្នឹងគឺសកាយតិទ្ធិវិជាកិច្ឆានិងសិលបត្តបុគ្គលណាដែលនៅមានសកាយតិទ្ធិវិជាកិច្ឆានិងសិលបត្តប្រមាសាបុគ្គលហ្នឹងហៅថាពុទ្ធជនកោតណាហៅថាពុទ្ធជនត្រកូលរបស់ពុទ្ធជនចម្រាញ់ពោហើយដល់ព្រះអរិយបុគ្គលគឺអត់មានទេអត់មានសកាយតិទ្ធិវិជាកិច្ឆាសិលបត្តប្រមាសាទេថ្នាក់ណាក៏ដោយចាប់តាំងអំពីសោតាបណ្ណាបុគ្គលទៅគឺអត់មានសកាយតិទ្ធិវិជាកិច្ឆាសិលបត្តប្រមាសាទៀតទេណាអត់មានសកាយតិទ្ធិប្រកាន់ថាសត្វថាបុគ្គលនៅក្នុងសភាវៈដឹងអារម្មណ៍ក្នុងពេលនេះគឺអត់ទេឃើញដឹងអារម្មណ៍គឺត្រឹមតែសភាវៈដឹងអារម្មណ៍កើតឡើងសុទ្ធសុទ្ធអត់មានសត្វអត់មានបុគ្គលអត់មានយើងមានគេអត់មានអីនៅក្នុងសភាវៈការដឹងឮសូរសំឡេងក្នុងពេលនេះគឺអត់ឃើញទេឃើញតែលក្ខណៈនៃការឮសូរសំឡេងកើតឡើងហើយលក្ខណៈការឮសូរសំឡេងនេះគឺរលត់ទៅឃើញសភាវៈធម៌នឹងគឺពិតៗស្វែងរកមកគឺការលើសូរសំឡេងនឹងគឺមានភ្នែកមានច្រមុះមានដាតមានឈ្មោះថានេះថានោះទេអត់ទេឃើញត្រឹមតែលក្ខណៈនៃការដឹងអារម្មណ៍កើតឡើងតែប៉ុណ្្នឹងដឹងដល់សំឡេងកើតឡើងចម្រើនពោនេះហើយពុទ្ធជនយើងតែងប្រកាន់ណាការលើសូរសំឡេងនឹងគឺខ្ញុំអត់ឃើញសភាវៈដឹងអារម្មណ៍ទេឃើញតែខ្ញុំតែម្ដងគឺឃើញនៅរូបឬសូរសំឡេងជាដើមនឹងឃើញហ៎អានឹងគឺសកាយតិទ្ធិហើយវាជាកិច្ចការចិត្តសង្ស័យទៅបីបានសិក្សាក៏ដោយបន្តបានជាព្រះអរិយបុគ្គលនៅតែសង្ស័យអញ្ចឹងរហូតសង្ស័យថាមានឬថាអត់នោះបានអប់រំចម្រើនវិបស្សនាអីតិចតួចអញ្ចឹងទៅបន្តចាស់ខ្លាអញ្ចឹងណាចម្រើនពោះតែតែឃើញដល់ការលឺសូរសំឡេងនេះគឺ
្រាន់តែលឺសូរសម្លេងពិតៗឬថាមានយើងនៅក្នុងលក្ខណៈនៃការលឺសូរសម្លេងនឹងដែរណោះសង្ស័យអញ្ចឹងតិចតួចដែរអានឹងគឺកណ្ណាមាននៅអញ្ចឹងគឺនៅភាពជាពុទ្ធជនហ្នឹងគឺប្រកបហើយនៅសិល្បៈតាប្រមាសមិនតាន់ដឹងផ្លូវអប់រំចម្រើនផ្លូវទៅដើម្បីរំលត់ទុកពិតៗទេមិនតាន់ដឹងច្បាស់ទេចម្រើនពួកចេះតែសង្ស័យមានអ្នកដតីគេហៅដល់កន្លែងនោះបប្រតិបត្តិទៅគឺបានឃើញពលឺបានឃើញចេះបានឃើញចុះទៅបប្រតិបត្តិទៅគឺមានខ្លួនហោះឲ្យជាដើមជាងទៅចម្រើនពួកនៅតែចង់បានវិធីបប្រតិបត្តិជាងឯងភាពជាពុទ្ធជនចង់បានជាងគ្រប់គ្នាទាំងអស់ចម្រើនពរឲ្យតែមានអ្នកដតីនេះគឺហាវពេលប្រកាសអញ្ចឹងដឹងថាចង់បានអញ្ចឹងតែភាពជាព្រះអរិយបុគ្គលពិតលោកអត់ទេចម្រើនពរលោកអត់គឺអប្រមចម្រើននៅសតិប្បដ្ឋានដើម្បីឲ្យលះនោះកិលេសតែប៉ុណ្ណឹងអប្រមចម្រើនកំណត់នៅចម្រើននៅវិបស្សនាសតិប្បដ្ឋានឯជាដើមដើម្បីឲ្យឃើញនៅសភាវៈធម៌ពិតតែប៉ុណ្ណឹងមិនបង្អន់ទៅដើម្បីតែចង់បានហោះហើរចង់បានពលឺចង់បានខ្លួននឹងវិសេសអីយ៉ាងណាគឺអត់មានទៀតទេណាហើយលោកមិនច្រឡំនៅក្នុងវិធីការបដិបត្តិទៀតបដិបត្តិដើម្បីអស់នៅកិលេសណាបដិបត្តិដើម្បីជាផ្លូវទៅកាន់ព្រះនិព្វានណាលោកមិនច្រឡំវិធីណាដតីផ្សេងក្រៅអំពីការអប់រំចម្រើនដល់សតិប្បដ្ឋានទេព្រះរាជបុគ្គលនោះណាលោកអប់រំចម្រើនដល់សតិប្បដ្ឋានតែម្យ៉ាងដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាអាយ៉ាងមេកោឯកាយណោអាយ៉ាងមេកោមានតែផ្លូវតែមួយទេមគ្គនឹងគឺមានតែផ្លូវតែមួយទៅកាន់ព្រះនិព្វាននេះគឺការអប់រំចម្រើននៅអរិយមគ្គគឺអប់រំចម្រើនសតិប្បដ្ឋានវិបស្សនានឹងឯងចម្រើនពោណាអញ្ចឹងគឺព្រះអរិយបុគ្គលលោកឃើញផ្លូវតែមួយទេលោកមិនជឿផ្លូវដតីណាដែលទៅកាន់ព្រះនិព្វានក្រៅអំពីការអប់រំចម្រើនសតិប្បដ្ឋានគឺកំណត់ដឹងនូវនាមនិងរូបឲ្យបញ្ញាឃើញច្បាស់នៅក្នុងនាមនិងរូបលោកមិនអាចដើម្បីប្រព្រឹត្តបានទេណាមានតែផ្លូវតែមួយនឹងតែប៉ុណ្ណោះប៉ុន្តែសម្រាប់ពុទ្ធជនយើងនៅតែភ្ញាក់ផ្អើលណាទៅកន្លែងនោះនោះបានចេះទៅកន្លែងនោះបានចោះអ្នកចង់អាបានអញ្ចេះអញ្ចោះហ្នឹងมันឃើញតែចង់បានឲ្យចម្រើននៅបញ្ញាដើម្បីឃើញច្បាស់នៅសភាវៈបរមត្ថតែប៉ុណ្ណឹងវិធីដែលក៏អប់រំចម្រើននៅបញ្ញាឃើញនៅសភាវៈបរមត្ថមានវិធីមួយយ៉ាងចម្រើនពោកំណត់នៅសតិប្បដ្ឋានចម្រើននៅវិបស្សនាឃើញនៅនាមនិងរូបដែលកំពុងការរលត់នេះនឹងគឺជាវិធីមួយឃើញនៅនាមធម៌រូបធម៌ណាចម្រើនព្រោះមានវិធីអីផ្សេងទៀតអត់ទេធ្វើអីវិធីអីផ្សេងដើម្បីឲ្យឃើញច្បាស់នៅរូបធម៌នាមធម៌ក្រៅអំពីសតិនិងបញ្ញាចូលទៅកំណត់ដឹងនៅនាមធម៌និងរូបធម៌ដែលកំពុងប្រកាសនៅក្នុងខណៈនេះមានវិធីអីផ្សេងទៀតមានតសោតមន្តអាគមឬថាមានតភាវនាណាមួយចម្រើនព្រោះភាវនាភាវនានេះស្រាប់តែបញ្ញាឃើញឡើងភាវនាអារម្មណ៍ផ្សេងទេណាតើអង្គុយភាវនាអីមួយគឺកាន់យកនៅអារម្មណ៍ផ្សេងទេអារម្មណ៍អាចារ្យហ្នឹងគឺឲ្យទៅណាឲ្យតែភាវនាអញ្ចឹងទៅស្រាប់តែភាវនាយូរយូរទៅគឺបញ្ញាឃើញរូបធម៌នៃមធម៌គឺមិនអាចដើម្បីទៅបានទេចម្រើនពោះណាកំណត់ដឹងនៅអារម្មណ៍ផ្សេងប៉ុណ្ណេះយូរយូរទៅអាចដឹងនៅនាមធម៌រូបធម៌ដែលកំពុងប្រកាសនេះគឺអត់បានទេដូចជាញាតិញោមចង់ដឹងថាក្នុងឆ្នាំងក្នុងពាងក្នុងកែវនោះវាមានអីត្រូវខំប្រឹងសម្លឹងមើលឲ្យច្បាស់នៅក្នុងវត្ថុដែលនៅក្នុងកែវនោះវាមានអីមិនមែនត្រូវខំប្រឹងចង់ឃើញចង់ដឹងវត្ថុដែលនៅក្នុងកែវស្រាប់តែទៅសម្លឹងនោះទៅទៅសម្លឹងលើដើមឈើឬថាសម្លឹងទៅណាព្រៃភ្នំហើយស្រាប់តែឃើញវត្ថុដែលនៅក្នុងកែវចិត្តខ្លួននេះគឺអត់បានចង់ដឹងច្បាស់នៅក្នុងវត្ថុដែលក្នុងកែវនោះវាមានអីពិតប្រាកដឲ្យច្បាស់
ដោយភ្នែករបស់ខ្លួនឯងឲ្យដឹងឲ្យច្បាស់ត្រូវដូចសម្លឹងឲ្យចំកែវនេះសង្កេតពិនិត្យពិចារណាមើលនៅក្នុងកែវនេះទើបឃើញព្រោះវត្ថុនៅក្នុងកែវហើយស្រាប់តែមានគេប្រាប់ថាអូមិនបាច់ចាំទេទៅមើលព្រៃភ្នំទៅមើលសមុទ្រទៅមើលទន្លេភាវនាធัวនេះធัวនោះស្រាប់តែមកឃើញនៅវត្ថុដែលនៅក្នុងខ្លួនយើងនាមធัวរូបធัวនៅក្នុងខ្លួនយើងមិនអាចដើម្បីប្រព្រឹត្តទៅបានទេចម្រើនពោះណាអានឹងគេត្រូវតែឃើញដឹងនៅនាមធัวរូបធัวដែលប្រព្រឹត្តទៅក្នុងខ្លួននេះទើបអាចដើម្បីណាដឹងនៅវត្ថុនឹងគឺច្បាស់ពិតប្រាកដបានតើសម្លឹងមើលនៅវត្ថុដែលកំពុងមានទើបដឹងវត្ថុនឹងវាស័យពិតប្រាកដបានហើយតើសម្លឹងវត្ថុដតីផ្សេងហើយស្រាប់តែឃើញនាមរូបដែលកំពុងកើតនៅក្នុងខ្លួននេះគឺមិនអាចដើម្បីប្រព្រឹត្តទៅបានទេចម្រើនព្រោះអានឹងវាខុសណាព្រះអរិយបុគ្គលអត់អញ្ចឹងទេអត់ច្រឡំផ្លូវបដិបត្តិអញ្ចឹងទេចម្រើនព្រោះលោកណាច្បាស់លាស់ពិតប្រាកដវិជ្ជានៅក្នុងតែការអប់រំចម្រើនសតិប្បដ្ឋានទៅប៉ុណ្ណោះដែលទៅកាន់ព្រះនិព្វាននឹងគឺមានតែផ្លូវនឹងតែមួយទៅប៉ុណ្ណោះអត់មានផ្លូវដតីផ្សេងអំពីនឹងណាអានឹងហៅថាកោតនឹងគឺបានដល់សកាយទិដ្ឋិវិជាកិច្ឆាហើយនឹងសិល្បៈតាមប្រមាសាវិធីបដិបត្តិផ្សេងក្រៅអំពីការអប់រំចម្រើននៅសតិប្បដ្ឋាននឹងណាព្រះអរិយបុគ្គលនឹងគឺលោកលះបានលោកដឹងផ្លូវនឹងច្បាស់ពិតប្រាកដតែលោកអត់ផន់ច្រឡំឯភូនឹងគឺក្របសង្កត់អញ្ចឹងចម្រើនពរហើយតទៅគឺវោទានអ្នកចម្រើនពរវោទានអ្នកញោមអានទៅវោទានអ្នកនឹងចម្រើនពរញោមភៀបមកដែរញោមភៀបមកដែរជិតមកណាទៅទៀនណាញោមសាកអានមើលណាជាងកណាសំកាអវិញ្ញាណស្មើវោទានអ្នកតាមជាវ័នដែលឈ្មោះថាវោទានអ្នកប្រោះធ្វើឲ្យអរិយបុគ្គលចូលដល់ភៀបបរិសិទ្ធជាពិសេសក្រៃលែងឡើងទៅពោលគឺព្រះសោតាបណបុគ្គលខណៈដែលបានសក្តិទាមិមៈសក្តិទាមិផលរមែងមានតាមជាវ័នកាមជីវ័នអត់មានកាមជីវ័នគឺផ្លាស់ខ្វះនៅវោចម្រើនបងកាមជីវ័នដែលមាននេតិត្រេកអទទួលព្រះនិព្វាននិងលះបង់នៅសង្កតធរមុនដើម្បីធ្វើឲ្យសក្តិគាមិមៈដែលកើតឡើងទទួលព្រះនិព្វានជាអារម្មណ៍ព្រមទាំងធ្វើនៅតាប្រហាអនុស័យកិលេសដែលមានហើយមានអំណាចពិសេសក្រៃលែងជាងតាប្រហានៅអនុស័យកិលេសរបស់សោតាបត្តមៈព្រះសក្តិគាមីបុគ្គលខណ្ណៈដែលបានអនាគាមិផលអនាគាមិមៈអនាគាមិផលនឹងព្រះអនាគាមីបុគ្គលខណៈដែលបានអរហត្តមគ្គអរហត្តផលរមែងមានកាមជីវ័នដែលធ្វើនេតិជាបរិកាបរតំឧបចារៈអនុឡោមពោទានអ្នកដូចគ្នាដើម្បីឲ្យអនាគាមិមគ្គនិងអរហត្តមគ្គកើតឡើងទទួលព្រះនិព្វានជាអារម្មណ៍ព្រមទាំងការប្រហានៅអនុស័យកិលេស
ឲ្យមានអំណាចក្រៃលែងឡើងជាងការប្រហារនៅអនុស័យកលេសរបស់មគ្គចិត្តខាងក្រោមដូច្នេះធម្មជាតិនោះទើបឈ្មោះថាពុទ្ធានៈដោយវចនៈថាថាពុទ្ធានេតៃតិពុទ្ធានังប្រែថាជាវណ្ណចិត្តឯណារមែងធ្វើឲ្យអរិយបុគ្គលចូលដល់ភាពបរិសុទ្ធវិសេសក្រៃលែងប្រហែលដូច្នោះជាវណ្ណចិត្តនោះឈ្មោះថាវុទ្ធានៈណាចម្រើនព្រោះអញ្ចឹងគឺប៉ុណ្្នឹងសិនបានខ្ញុំណាវោទានអ្នកនឹងគេលោកប្រាប់ថាដូចជាកោត្រភូអញ្ចឹងដែរណាប៉ុន្តែជាសភាពនៃចិត្តដែលធ្វើឲ្យព្រះអរិយបុគ្គលនឹងគឺបរិសុទ្ធជាងមុនណាមានការលះណាមានការលះនៅសង្កតៈអារម្មណ៍ជាមុនសិនទើបមេកចិត្តនឹងគឺចង់ចន់ខ្ពស់តកើតឡើងតទៅបានណាដូចជាបុគ្គលនឹងគឺលោកប្រាប់ថាណាពោលគឺព្រះសោតាបនៈបុគ្គលកណាដែលបានសកតិគេមិមេសកតិគេមិផលរមែងមានកាមជីវ័នដែលមាននតិត្រេកអរទទួលនៅព្រះនិព្វាននិងលះបង់នៅសង្កតៈភូជាមុនចម្រើនប្រុសឃើញហ៎អញ្ចឹងគឺចិត្តនឹងគឺមិនមានសង្កតៈភូជាអារម្មណ៍ទេវោទានអ្នកនឹងគឺមានព្រះនិព្វានជាអារម្មណ៍កណាចិត្តណាដែលនៅមានសង្កតៈធัวនៅមានរូបនៅមានណាសម្លេងនៅមានក្លិននៅមានរសនៅមានផលតពៈត្រេកត្រអាលនៅក្នុងរូបសម្លេងក្លិនរសផលតពៈគឺมันអាចដើម្បីចូលដល់អរិយមគ្គបានទេណាព្រោះវោទានអ្នកឬថាកោត្រភូនេះលោកប្រាប់ថាលះនៅសង្កតៈធัวជាអារម្មណ៍ហើយសង្កតៈធัวហ្នឹងគឺបានដល់អីបានដល់រូបចម្រើនពោះសង្កតៈធัวហ្នឹងគឺបានដល់រូបវេទនាសញ្ញាសង្ខារវិញ្ញាណអធោទាំងអស់មាន2គឺសង្កតៈធัวនិងអសង្កតៈធัวសង្កតៈធัวហ្នឹងគឺបានដល់ចិត្តចេតសិករូបហើយដល់អសង្កតៈធัวហ្នឹងគឺបានដល់ព្រះនិព្វានណាអញ្ចឹងគឺវោទានអ្នកនេះត្រូវតែមានការជាកាមចិត្តហ្នឹងក៏ដោយវោទានអ្នកនេះគឺជាកាមចិត្តក៏ដោយក៏ប៉ុន្តែក្រោយអំពីការអប់រំចម្រើននៅបរិកម្មឧបចារៈអនុលោមសិនណាឃើញនៅនាមរូបជាអារម្មណ៍សិនហើយនឿយណាយធុញទ្រាន់នៅក្នុងនាមនឹងរូបនឹងណាដូចជាក្នុងកណានេះញាតិញោមកំណត់នៅលក្ខណៈនៃការលឺសូរឃើញទេណាធម្មតាពុទ្ធជនតែងសម្គាល់ថាការលឺសូរនឹងវិសេសសំខាន់ទើបនាំគ្នាស្វែងការលឺសូរហ្នឹងណាលឺសូរក្នុងពេលនេះមិនពេញចិត្តទៅស្វែងការលឺសូរឲ្យពិសេសជាងនឹងតទៅទៀតឃើញទេធម្មតាសម្គាល់ថាការលឺសូរនឹងគឺជាទីពឹងឬថាវិសេសឬថាសំខាន់នៅក្នុងជីវិតឯជាដើមអញ្ចឹងទៅអញ្ចឹងនៅក្នុងគណៈនេះលឺសូរអញ្ចឹងណាលឺសូរនេះមិនសូវពេញចិត្តតែស្វែងរកនៅលឺសូរផ្សេងពីនឹងតែណានៅសំខាន់តែការលឺសូរនឹងពិសេសនៅក្នុងអត្តភាពជីវិតនឹងតដែលហើយក៏បានលឺសូរដែលខ្លួនប្រាថ្នាហើយក៏សំខាន់តែឲ្យលឺសូរនោះវាពិសេសជាងនឹងទៀតអញ្ចឹងទៅក៏ស្វែងរកការលឺសូរនឹងតណាសភាពនៃសង្កតៈធម៌អញ្ចឹងបន្តែដល់វោទានអ្នកនេះគឺមានការអប់រំចម្រើននៅនាមធម៌និងរូបធម៌វាអត់ឃើញសារៈអីក្នុងការលឺសូហ្នឹងលឺសូហើយការថៃរលត់ការថៃរលត់ទៅប៉ុណ្ណឹងលឺសូនៅកន្លែងណាក៏ដោយមានត្រឹមតែប៉ុណ្ណឹងមានត្រឹមតែការកើតការរលត់អត់មានឃើញអត្តាតួខ្លួនបុគ្គលអីយើងគេនៅក្នុងការលឺសូហ្នឹងវិស័យអីទាំងអស់វាអត់ឃើញមានឃើញត្រឹមតែលក្ខណៈនៃការលឺសូហ្នឹងប្រកបឡើងក្នុងគណៈនេះអញ្ចឹងចម្រើនព្រោះលឺសូមួយម៉ាត់មួយម៉ាត់មួយម៉ាត់ប្រកាសឡើងហើយរលត់បាត់ទៅសូនឈឹង
អត់មានសេសសល់អីទេលក្ខណៈនៃការឮសូរសំឡេងក្នុងពេលនេះគឺប្រកាសឡើងមួយពាក្យឬសូរសំឡេងមួយពាក្យនេះឃើញទេហើយសំឡេងហ្នឹងក៏រលត់ទៅសូន្យឈឹងលក្ខណៈនៃការដឹងសំឡេងក្នុងគណៈនេះមួយគណៈដែលរលត់ទៅក៏សូន្យឈឹងចម្រើនព្រោះអត់មានសារៈអីទាំងអស់នៅក្នុងការឮសូរហ្នឹងធំក្លិនក៏ដូចគ្នាធំក្លិនហ្នឹងក៏យើងសម្គាល់ថាពិសេសយ៉ាងណាក៏មានតែលក្ខណៈត្រឹមតែការធំក្លិនហើយរលត់ទៅសូន្យឈឹងអស់តទេទេដែលសម្គាល់ថាពិសេសហ្នឹងចម្រើនព្រោះបានដល់ការធំក្លិនហ្នឹងរលត់ទៅអត់មានទុកអីឲ្យពិសេសសម្រាប់យើងអត់មានទេចម្រើនព្រោះដឹងរស់ក៏ដូចគ្នាយើងថាដឹងរស់ហ្នឹងពិសេសបានក្រោយអំពីការដឹងរស់ហ្នឹងរលត់ទៅអត់មានទុកវត្ថុណាមួយពិសេសសម្រាប់យើងវាអត់មានទាំងអស់ហើយអត់មានយើងអីដើម្បីតាមចាំទទួលនូវវត្ថុពិសេសក្រោយអំពីការបានលឺហ្នឹងរលត់ទៅអត់ទេពលមានត្រឹមតែការឮហើយរលត់ទៅឮហើយរលត់ទៅធំក្លិនហើយរលត់ទៅដឹងរស់ដឹងផុតទៅពីក្រៅទៅជាហើយរលត់ទៅសូន្យឈឹងចឹងឯងមានការអប់រំពិចារណាចឹងរឿយរឿយទៅបានដូចណាយធុញទ្រាន់នៅក្នុងវត្ថុហ្នឹងគឺបានអូអត់មានសារៈសំខាន់អីទាំងអស់មានតែការកើតហើយរលត់កើតហើយរលត់មួយថ្ងៃនេះកើតយ៉ាងណាស្អីក៏កើតឡើងយ៉ាងហ្នឹងទៀតរលត់ទៅយ៉ាងហ្នឹងទៀតមានត្រឹមតែការឃើញហើយរលត់ទៅឮហើយរលត់ទៅឃើញហើយរលត់ទៅឮហើយរលត់ទៅតែប៉ុណ្្នឹងវាអត់មានអីពិសេសទាំងអស់ចម្រើនព្រោះថ្ងៃនេះក៏មានត្រឹមតែអាការៈយ៉ាងហ្នឹងថ្ងៃស្អែកក៏មានត្រឹមតែអាការៈយ៉ាងហ្នឹងដល់អប់រំពិចារណាតាមឃើញសភាវៈហ្នឹងរឿយៗទៅវាអត់ឃើញមានសារៈអីក្នុងការឃើញក្នុងការឮធំក្លិនដឹងរសដឹងផលទៅពីហ្នឹងទាំងអស់អញ្ចឹងមានបណ្ដិសាសលោកកង្វល់ខ្វល់ខ្វាយសាសលោកហ្នឹងក៏កង្វល់ព្រោះតែការឃើញការឮការធំក្លិនហ្នឹងហើយទីបំផុតនៃការកង្វល់ដែលបានឃើញបានឮបានធំក្លិនហ្នឹងវាអត់មានសារៈអីទៀតណាដល់អញ្ចឹងទៅទើបមានដឹងថាទុះនៃការរូបធម៌នៃមធោវាមានតែទុះទៅវាអត់មានគុណអីសោះចម្រើនព្រោះមួយថ្ងៃគឺឃើញហើយឮហើយរលត់ទៅធំក្លិនដឹងរសដឹងផលទៅស្អែកទៅប៉ណ្ណឹងទៀតខែក្រោយឆ្នាំក្រោយទៅប៉ណ្ណឹងទៀតវាអត់មានសល់អីទាំងអស់ចម្រើនព្រោះយ៉ាងទៅឃើញទោសនៃរូបធម៌នាមធម៌អញ្ចឹងក៏អត់មានឃើញសារៈអីទាំងអស់ដឹកកណាឃើញទោសអញ្ចឹងចិត្តនឹងបង្អោនទៅសង្កត់អសង្កតៈធម៌គឺព្រះនិព្វានអញ្ចឹងគឺមានតែធម៌ដែលអត់មានការឃើញការឮការធំក្លិនដឹងរសដឹងផលទៅពីទេធម៌ហ្នឹងគឺទើបសុខពិតទើបស្ងប់ពិតធម៌ដែលឮហ្នឹងក៏អត់សុខក៏អត់ស្ងប់ទេឥឡូវញាតិញោមប្រាថ្នាការឮទៅថ្ងៃនេះប្រាថ្នាការលឺដល់ហើយបានការលឺហ្នឹងដល់ការលឺហ្នឹងវារលត់ទៅអត់មានអីទាំងអស់ស្អែកប្រាថ្នាទៀតហ่ะអាការលឺហ្នឹងរលត់ទៅប្រាថ្នាដែរចង់បានការលឺទៀតការលឺតាមពេញចិត្តហ្នឹងប្រកបឡើងដល់អត្តភាពជីវិតហ្នឹងហើយក៏សភាវៈការលឺហ្នឹងវារលត់ទៅតដែលទៀតហើយប្រាថ្នាទៀតដែរចម្រើនដល់បានមកហើយវារលត់ទៅប្រាថ្នាទៅជាងទៀតឃើញហើយវាអត់មានសារៈវាអត់មានទីបំផុតអីទាំងអស់ណាការលឺការធំក្លិនដឹងរសដឹងផលទៅពីអត់មានទីបំផុតទេដឹងហើយរលត់ទៅចង់បានដឹងទៀតណាឮហើយរលត់ទៅចង់បានឮទៀតបានតែឮនឹងហើយថាជាទីពេញចិត្តហើយកណ្ដវាទៅរលត់ទៅនាំឲ្យចិត្តនឹងគឺមានប្រាថ្នាទៀតឃើញទេអញ្ចឹងវាអត់មានទីបំផុតលោកពិចារណាអញ្ចឹងរឿយទៅលោកឃើញទោសនៅក្នុងការឃើញការឮទាំងអស់នឹងឯងចម្រើនព្រោះតែលោកឃើញទោសទៅទៅបង្អោនទៅរស់ទៅអាសង្កតៈធัวគឺព្រះនិព្វាននឹងគឺបានកណាមមិនតន់ឃើញទុកទោសនឿយណាយនៃខណ្ឌ5នឹងទេគឺមិនអាចទៅបីបង្អោនទៅព្រះនិព្វានបានទេអាសង្កតៈធัวបានទេណាអញ្ចឹងគឺវោទានអ្នកឬថាកោតរភូនឹងអា
ដូចគ្នាប៉ុន្តែធម្មជាតិដែលពោទានអ្នកនេះគឺធ្វើឲ្យព្រះអរិយបុគ្គលហ្នឹងគឺបរិសុទ្ធជាងចម្រើនព្រោះបរិសុទ្ធជាងមុនដូចជាសោតាសកតសោតាបណ្ណាបុគ្គលលះបានតសកាយតិទ្ធិវិជាកិច្ឆាសិលបន្តប្រមាសៈទេ3ហ្នឹងឯងដែលជាសមុជេតប៉ុន្តែលោភៈ4ដួងនៅតដែងណាសោតាបណ្ណាបុគ្គលហ្នឹងគឺលះបានលោភៈដែលជាតិទ្ធិសម្បយុត4ដួងហើយវិជាកិច្ឆាចិត្តហ្នឹងគឺមួយដួងចម្រើនព្រោះលះបានចិត្ត5ដួងហ្នឹងសោតាបណ្ណាបុគ្គលអញ្ចឹងគឺនៅតិទ្ធិ3នៅតិទ្ធិវុបយុត4ដួងអត់តន់លះបានហើយនៅតោសៈនេះលោកនៅតោសៈដែរប៉ុន្តែតោសៈដែលនាំទៅកើតនៅក្នុងអបាយភូមិគឺអត់មានសម្រាប់ព្រះសង្ឃតាបណ្ណាបុគ្គលហើយនៅមានឧទ្ធច្ចៈអញ្ចឹងដែរចម្រើនពោសោតាអញ្ចឹងគឺវោទានណាដែលកើតឡើងហ្នឹងគឺសម្រាប់ដល់បុគ្គលដែលជាសកតិវិញចម្រើនពោមុននឹងសកតិគេមានការហ្នឹងត្រូវតែមានវោទានអ្នកហ្នឹងធ្វើនាទីប្រហានៅកលេសមានព្រះនិព្វានជាអារម្មណ៍ដែរធ្វើនាទីនៅប្រហាកលេសដែរប៉ុន្តែប្រហាកលេសណាដែលចម្រើនពោប្រហានៅកលេសណាដែលសោតាបន្តមៀនឹងគឺមិនតាន់បានប្រហាធ្វើឲ្យស្រាលស្រាលគឺធ្វើនៅលោភៈតិទ្ធិសំតិទ្ធិវបយុត4ដួងនឹងដែលនៅមាននឹងគឺធ្វើឲ្យស្រាលស្រាលជាងមុនចម្រើនពោណាដូចជាសោតាំងអត់ទៅចម្រើនពោដូចជានាងវិសាខាអញ្ចឹងឧទាហរណ៍ណាចម្រើនពោនាងវិសាខាលះនៅលោភៈបាន4ដួងអញ្ចឹងគឺនៅលោភៈ4ដួងដែលជាតិទ្ធិវបយុត្តឃើញទេណាតិទ្ធនាងវិសាខាអត់មានឃើញសត្វឃើញបុគ្គលអីនៅក្នុងកណាដែលឮសូរសំឡេងធំខ្លាំងដឹងរស់ដឹងផុតពៈអីកើតឡើងអត់មានសកាយតិទ្ធិទេប៉ុន្តែនៅលោភៈនោះវាក្រោតក្រៀតណាលោភៈតិទ្ធិវបយុត្តនឹងក៏ដោយវាក្រោតក្រៀតវាចង់វានៅក្រោតក្រៀតនៅក្នុងរូបសំឡេងខ្លាំងរស់ផុតពៈនៅចង់តែចង់ចម្រើនពោចង់ទៅមើចង់ទៅកំសាន្តចង់ទៅណាចង់ទៅណាកំសាន្តចង់ទៅមើមហោស្រពជាដើមអញ្ចឹងទៅឃើញទេអត់មានសកាយតិទ្ធិនៅក្នុងលោភៈដែលសង្បយុត្តទេប៉ុន្តែនៅលោភៈដែលជាតិទ្ធិវបយុត្តក៏ដោយប៉ុន្តែលោភៈតិទ្ធិវបយុត្តវាមានកម្លាំងចម្រើនពោវានៅជាប់ជំពាក់នៅក្នុងរូបសម្លេងខាងរស់ផលតពៈនឹងគឺមានអានុភាពកម្លាំងចម្រើនពោហើយដល់សកតិគេមានការដឹងគឺលះនៅអាលោភៈហ្នឹងអាលោភៈដែលជាតិទ្ធិវបយុត្ត4ដួងនេះធ្វើឲ្យបុគ្គលហ្នឹងគឺឈប់ស្រាលចុះពីនៅជាសោតាបណ្ណបុគ្គលចង់ទៅកំសាន្តច្រើនណាចម្រើនពោចង់ទៅមើលសមុទ្រមើលទន្លេមើលមហោស្រពប៉ុន្តែក្នុងកណៈដែលចង់មើលហ្នឹងគឺវាអត់មានឃើញអត្តាតួខ្លួនបុគ្គលឯងនៅក្នុងកណៈដែលមើលហ្នឹងទេព្រោះលះសកាយតិទ្ធិប៉ុន្តែវានៅចង់ហ្នឹងខ្លាំងប៉ុន្តែដល់សកតិគេមានការឡើងធ្វើឲ្យបុគ្គលហ្នឹងគឺឈប់ចង់ទៅមើលណាប៉ុន្តែបើរូបសម្លេងមកលោភសម្លេងខ្លាំងរស់ផុតពៈមកបាក់ទុកក្នុងជីវិតប្រចាំថ្ងៃទៅក៏មានលោភៈចង់ជំពាក់ធម្មតាប៉ុន្តែនាំឲ្យលោភៈប្រភេទស្ទុះទៅស្វែងរកដោយកម្លាំងនៃតណ្ហាខាងក្រៅអត់មានណាចម្រើនពោអញ្ចឹងគឺធ្វើឲ្យបុគ្គលហ្នឹងគឺបរិសុទ្ធជាងមុនណាអញ្ចឹងលោកប្រាប់ថាវោទានអ្នកហ្នឹងធ្វើឲ្យបុគ្គលហ្នឹងគឺបរិសុទ្ធជាងមុនចម្រើនពោមានភាពបរិសុទ្ធក្រៃលែងឡើងទៅឃើញទេណាវោទានអ្នកហ្នឹងគឺព្រោះធ្វើអរិយបុគ្គលចូលដល់ភាពបរិសុទ្ធវិសេសក្រៃលែងឡើងទៅពោលគឺសោតាបណ្ណបុគ្គលខណៈដែលបានសកតិគេមៀកសកតិគេផលរមែងមានកាមជីវ័នដែលមានទួលនតិត្រេកអរទទួលនៅព្រះនិព្វាន
ហើយនឹងលះបង់នៅសង្កតៈធោជាមុនណាលះបង់នៅសង្កតៈធោជាមុនសង្កតៈធោជាមុនហ្នឹងគឺអីប្រភេទនៃលោភៈដែលត្រង់បំបានចំពោះនៅរូបសម្លេងក្លិនរសផលតពៈដែលកំពុងប្រកបចង់ស្វែងរកនៅរូបសម្លេងក្លិនរសផលតពៈហ្នឹងក៏អីល្អជាងនឹងណាឧទាហរណ៍ណាដូចជានាងវិសាខាអញ្ចឹងចង់ទៅមើលមហោស្រពចង់ទៅកំសាន្តឲ្យជាមួយនឹងមិត្តភក្តិដែរណាសម្លាញ់ហ្នឹងក៏បួលទៅក៏បួលទៅដែរក៏ទៅដែរណាចម្រើនព្រោះដឹងថាអាហ្នឹងវាមិនចម្រើនជាកុសលទេវាមិនជាមគ្គទេទៅមើលមហោស្រពឲ្យជារាមណាព្រោះសម្លាញ់ហ្នឹងនៅជាពុទ្ធជនហ្នឹងចម្រើនព្រោះឃើញទេណាប៉ុន្តែសម្លាញ់ប្របួលទៅក៏ទៅដែរប៉ុន្តែប្រសិនបើបុគ្គលហ្នឹងគឺបានជាសក្តិយពឹបអាលោភៈដែលចង់បានរូបសម្លេងកិនរស់ផលតពៈកម្លាំងបែបហ្នឹងគេប្របួលឈប់ទៅចម្រើនព្រោះបើគេប្របួលទៅមើលទៅឈប់ទៅប៉ុន្តែនៅតែមានលោភៈតដែរលោភៈដែរអាចជួបប្រទេសនៅអារម្មណ៍ណាដែលមកប្រកាសនេះដែលមកប្រកាសបច្ចុប្បន្ននេះមិនស្វែងរកខ្លាំងមិនស្វែងរកដល់អំណាចនៃតណ្ហាកម្លាំងខ្លាំងដែលក្រៅអំពីអារម្មណ៍ដែលកំពុងប្រកាសទេអារម្មណ៍ដែលកំពុងប្រកាសបើមានអារម្មណ៍នេះគឺអត្ថារម្មណ៍ទៅនាំឲ្យកើតនៅលោភៈធម្មតាជាងទៅប៉ុន្តែប្រសិនបើគេមកបបួលថាទៅមើលមហោស្រពទៅមើលទន្លេទៅមើលសមុទ្រទៅកំសាន្តកន្លែងនេះកន្លែងនោះគឺអត់ទៅប៉ុន្តែសួរថាលោកនៅមានលោភៈទេនៅមានលោភៈតដែរហើយការអត់ទៅហ្នឹងគឺព្រោះអីព្រោះវោទានអ្នកនេះគឺបានលះបង់ចម្រើនពរវោទានធ្វើកិច្ចលះបង់អាកិលេសប្រភេទហ្នឹងណាកិលេសប្រភេទគេមកបបួលឲ្យទៅហ្នឹងចម្រើនពរហើយបើថាសោតាបណាបុគ្គលអត់មានលោភៈតិទ្ធិសាប្រយុទ្ធក៏ពិតមែនក៏ប៉ុន្តែប្រសិនបើគេមកបបួលទៅដូចជាសម្លាញ់យ៉ាងវិសាខាមកបបួលទៅមើលមហោស្រពទៅឃើញហ៎ប៉ុន្តែបើបុគ្គលហ្នឹងគឺអប់រំព្យាយាមចម្រើននៅអរិយធម៌តទៅចម្រើននៅសតិប្បដ្ឋានតទៅគឺដើម្បីលះបង់នៅកិលេសហ្នឹងពេលដែលសក្តិាគេមានការដឹងកិលេសប្រភេទហ្នឹងលះបានទៀតចម្រើនព្រោះលះណាលោភៈដែលជាសក្កាយតិទេវប្រយុទ្ធណាដែលមានកម្លាំងនាំមកទេបបួលឲ្យចង់ទៅណាលះណោកិលេសប្រភេទហ្នឹងគឺតទៅទៀតអញ្ចឹងគឺធ្វើឲ្យបុគ្គលហ្នឹងពេលដែលបានសម្រេចទៅសក្តិាពុទ្ធគេមកបបួលទៅមើលកំសាន្តទៅមើលមហោស្រពអីផ្សេងផ្សេងគឺឈប់ទៅហើយណាធ្វើឲ្យបុគ្គលហ្នឹងគឺលះនៅកិលេសប្រភេទហ្នឹងចម្រើនព្រោះអញ្ចឹងគឺបានលោកប្រាប់ថាធ្វើឲ្យបុគ្គលហ្នឹងគឺមានភាពបរិសុទ្ធក្រៃលែងជាមុនតទៅទៀតណាអាមុនហ្នឹងគឺលះសកាយតិទ្ធិឲ្យក៏ប៉ុន្តែអាលោភៈដែលតិទ្ធិវុប្រយុទ្ធដែលនាំឲ្យជាប់ជំពាក់ក្នុងរូបសម្លេងខ្លាំងរស់ផលតពៀមមានកម្លាំងខ្លាំងនោះមិនតលះបានណាគេបបួលក៏ទៅដែរហើយតើបានសម្រាប់នៅសក្តិាពឹបគេមកបបួលឈប់ទៅប៉ុន្តែសួរថាអស់នៅលោភៈហ្នឹងនៅលោភៈដែរគឺជួបប្រទះនៅរូបសម្លេងក្លិនរសផលតពៈជីវិតប្រកបធម្មតានឹងគឺបើអត់មានសតិលោភៈវាកើតឡើងទាំងក្នុងការមកអារម្មណ៍នឹងចម្រើនព្រោះណាប៉ុន្តែអាលោភៈដែលនាំឲ្យគេមកបបួលឲ្យទៅនឹងគឺអត់មានតទៅទៀតណាចម្រើនព្រោះជាងលោកហៅថាវោទានអ្នកណាធ្វើឲ្យបរិសុទ្ធជាងមុនហើយបើថាអនាគាណាបានសម្រាប់ទៅជាអនាគាលះនៅតោសៈពីរដួងទៀតហើយលះនៅប្រភេទលោភៈហ្នឹងគឺឲ្យស្រាលស្ដាងទៀតឲ្យមានសភាពបរិសុទ្ធជាមុនទៀតធ្វើឲ្យបុគ្គលហ្នឹងគឺឈប់ត្រេកត្រអាងនៅក្នុងរូបសម្លេងខ្លួនរស់ផលតពៈហើយអនាគាមិនបុគ្គលហ្នឹងគឺឈប់ហើយចម្រើនព្រោះកាមរិយគៈហ្នឹងគឺឈប់ហើយសោតានៅមានប៉ុន្តែនៅមានកម្លាំងគេមកបបួលទៅហើយណាចម្រើនព្រោះអាគេមកបបួលទៅគឺអាកម្លាំងលោភៈហ្នឹងគឺទៅបបួលថាអានោះរូបល្អជាងសម្លេងល្អជាងទៅតាមគេហ
ណាហ្នឹងគឺសោថាហើយបើតែសក្កទានៅលោភៈដែរប៉ុន្តែគេមកបួរថាអោរូបកន្លែងនោះល្អជាងសំលេងកន្លែងនោះពីរោះជាងក្លិនកន្លែងនោះគឺណាក្អូបជាងអាហ្នឹងគឺឈប់ទៅបើសក្កទាណាចម្រាញ់ព្រោះតែនៅមានលោភៈនៅក្នុងជីវិតប្រចាំថ្ងៃដែលជាត្រេកត្រាននៅក្នុងរូបសំលេងក្លិនរូបផលិតភាពជីវិតប្រចាំថ្ងៃធម្មតាទូទៅហ្នឹងគឺនៅមានប៉ុន្តែសម្រាប់ព្រះអនាគាពុទ្ធឈប់ហើយចម្រាញ់ព្រោះព្រះអនាគាពុទ្ធព្រមវោទានហ្នឹងវាធ្វើកិច្ចអញ្ចឹងធ្វើឲ្យភាពបរិសុទ្ធក្រៃលែងជាងព្រះសក្កទាហ្នឹងណាអញ្ចឹងគឺលោភៈត្រេកត្រានៅក្នុងរូបសំលេងក្លិនរូបផលិតភាពមួយជីវិតនេះកណ្ណដែលបានអាណាគេមកបុគ្គលពុបគឺលោភៈនៅមានមិនមែនថាអត់មានទេប៉ុន្តែលោភៈនៅក្នុងជីវិតនៅក្នុងកាមលោកនឹងក៏ដោយណាព្រះអាណាគេមកបុគ្គលនៅក្នុងកាមលោកនឹងក៏ដោយណាលោកអត់មានចិត្តអីត្រេកត្រអាលនៅក្នុងរូបសំលេងក្លិនរោផលតពៈនឹងទេសម្បីតែរូបសំលេងក្លិនរោផលតពៈដែលជាទឹកក៏ដោយលោកអត់ត្រេកអរទេកណ្ណនៅមានចិត្តត្រេកអរនៅក្នុងរូបបន្តិចសំលេងបន្តិចក្លិនបន្តិចរសបន្តិចផលតពៈបន្តិចរឿងថាក្នុងកណានឹងមិនមែនជាព្រះអនាគាទេចម្រាញ់ព្រោះនេះមិនមានជាព្រះអនាគាញោមអាចដើម្បីកំណត់ដឹងខ្លួនឯងបានតើចម្រាញ់ព្រោះនេះខ្លះគឺព្រះអនាគានៅតែលោភៈចោចពៈរញ៉េរញ៉ៃនៅក្នុងរូបសំលេងក្លិនរសផលតពៈនឹងគឺអត់ទេព្រះអនាគាត្រូវតែលះបង់នៅកាមរាគៈទាំងអស់គឺលោភៈដែលប្រិតទៅក្នុងរូបសំលេងក្លិនរសផលតពៈអត់មានត្រេកអរបន្តិចទេសំបីតែចិត្តលោកណាបើរូបសំលេងខ្លាំងក្លិនរសក្នុងផលតពៈនេះគឺចិត្តលោកដូចជាព្រះអរហន្តអញ្ចឹងណាចិត្តលោកហ្នឹងមិនប៉ុណ្ណេះលោកមិនមែនជាព្រះអរហន្តទេអនាគាចម្រើនទៅមិនមែនជាព្រះអរហន្តទេនៅមានលោភៈប៉ុន្តែព្រះអរហន្តក្នុងពេលដែលឃើញរូបឬសូរសំលេងធំក្លិនដឹងរសទាំងផលតពៈនៅក្នុងកាមនេះនៅក្នុងទិព្វក៏ដោយនៅក្នុងព្រហ្មីក៏ដោយมันមានកិរិយាត្រេកអរសូម្បីតែបន្តិចទេយ៉ាងណាព្រះអនាគាក្នុងកណ្ណដែលបានឃើញនៅរូបសំលេងក្លិនរសផលតពៈជួបនៅកាមគុណអារម្មណ៍ទាំង5ហ្នឹងដែលជាកាមភពក៏ដោយនៅក្នុងសម្បត្តិទិព្វក៏ដោយរូបសំលេងក្លិនរសដែលជាទិព្វក៏ដោយចិត្តរបស់ព្រះអនាគាគឺអត់មានត្រេកអរចំពោះកាមគុណវត្ថុ5ហ្នឹងគឺដូចគ្នាដូចជាព្រះអរហន្តដែរដូចគ្នាចម្រើនព្រះប៉ុន្តែលោកមាននៅចិត្តជាប់ជំពាក់មួយគឺនៅក្នុងលោភៈដែលជាភវៈគឺជាប់ជំពាក់នៅក្នុងការកើតទៀតណាកើតនៅក្នុងព្រំទៀតលោកជាប់ជំពាក់ក្នុងកិរិយាការទៅកើតនៅក្នុងព្រំនឿយណាយនៅក្នុងកាមគុណនឹងក៏ប៉ុន្តែជាប់ជំពាក់នៅក្នុងកិរិយាការទៅកើតនៅក្នុងព្រំមលោកជាដើមព្រះអនាគាប៉ុន្តែរឿងកាមនឹងគឺលោកដាច់ស្រឡះកាមរាគានុស័យនឹងគឺលោកដាច់ស្រឡះតែម្ដងព្រះអនាគាមិបកុលសម្ដែងកំពុងរស់នៅជីវិតបច្ចុប្បន្ននឹងក៏ដោយរូបនឹងបណិតយ៉ាងណាក៏ដោយសម្លេងក្លិនរសផលតពៈនឹងគឺបណិតយ៉ាងណាក៏ដោយដែលជាកាមក៏ដោយជាសម្បត្តិចក្រពតក៏ដោយដែលជាសម្បត្តិទិព្វក៏ដោយទិព្វឋានសួគ៌6ជាន់នឹងក៏ដោយចិត្តរបស់ព្រះអនាគាមិនត្រេកអរសូម្បីតែប៉ិនសរសៃសក់ចំពោះកាមគុណអារម្មណ៍ដែលជាមនុស្សក៏ដោយដែលជាទិព្វក៏ដោយអត់មានត្រេកអរចិត្តរបស់ព្រះអរហន្តដែលឃើញនៅរូបសំលេងក្លិនរសផលតពៈហើយមិនត្រេកអរយ៉ាងណាចិត្តរបស់ព្រះអនាគាមិបុគ្គលឃើញរូបសំលេងក្លិនរសផលតពៈហើយមិនត្រេកអរយ៉ាងនោះដែរអានឹងគឺបុគ្គលនឹងទៅជាអនាគាចម្រើនព្រោះប៉ុន្តែវាខុសត្រង់កន្លែងព្រះអរហន្តនៅត្រង់កន្លែងនេះព្រះអរហន្តគឺអត់មានចិត្តត្រេកត្រអាលនៅក្នុងរូបសំលេងក្លិនរសផលតពៈដែលជាមនុស្សក៏ដោយ
ជាទឹកក៏ដោយអត់មានផងហើយចិត្តរបស់ព្រះអរហន្តអត់មានត្រេកត្រអាលនៅក្នុងការកើតនៅក្នុងភពទាំងពួងទៀតប៉ុន្តែចំណែកចិត្តរបស់ព្រះអនាគាមបុគ្គលអត់មានកិរិយាត្រេកត្រអាលនៅក្នុងរូបចម្លែងខ្លួនរស់ផុតតពាកដែលជាមនុស្សក៏ដោយដែលជាទឹកនឹងក៏ដោយក៏ប៉ុន្តែមានចិត្តមួយត្រេកត្រអាលនៅក្នុងការកើតនៅក្នុងភពវិញឃើញទេណានៅក្នុងភពនឹងគឺផ្សេងចំពោះតែព្រះអរហន្តតែកន្លែងនឹងមួយទេព្រះអនាគាជាមួយនឹងព្រះអរហន្តផ្សេងនៅត្រង់កន្លែងនឹងតិចប៉ុន្តែលោកអត់មានត្រេកអរនៅក្នុងកាមចិត្តដាច់ខាតណាព្រះអនាគាអញ្ចឹងគឺបុគ្គលណាញោមសម្លឹងចិត្តរបស់ខ្លួនឯងដឹងអញ្ចឹងកាលណាដែលមានត្រេកត្រអរនៅក្នុងត្រេកត្រអាលនៅក្នុងរូបសម្លេងខ្លួនរស់ផុតទៅពីអានឹងគឺមិនមែនជាអនាគាទេចម្រើនព្រោះនឹងគឺធ្វើឲ្យភាពបរិសុទ្ធអញ្ចឹងហៅថាវោទានៈណាចម្រើនព្រោះណាហើយលោកប្រាប់ថាព្រះសកតាគីមិបុគ្គលកណ្ដាលដែលបានអនាគាអនាគាមិផលនិងព្រះអនាគាបុគ្គលកណ្ដាលដែលបានអរហត្តអរហត្តផលរមែងមានកាមជីវ័នដែលធ្វើនតិជាបរិកម្មឧបចារៈអនុលោមវោទានៈហ្នឹងវោទានៈហ្នឹងគឺបរិកម្មឧបចារៈអនុលោមហ្នឹងគឺមាននាមនិងរូបជាអារម្មណ៍ដល់វោទានៈគឺមានព្រះនពានគឺមានអសង្កតធម៌ជាអារម្មណ៍លះបង់នៅសង្កតធម៌ណាចម្រើនព្រោះលះបង់នៅសង្កតធម៌គឺលះបង់នូវអារម្មណ៍ដែលជារូបសម្លេងខ្លាញ់រស់ផតពះមានតែព្រះនិព្វានជាអារម្មណ៍តែម្យ៉ាងអសង្កតធម៌នឿយណាយធុញទ្រាន់នៅក្នុងរូបសម្លេងខ្លាញ់រស់ផតពះហ្នឹងឯងនៅក្នុងនៅរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌនេះនឿយណាយនៅក្នុងសង្កតធម៌ខណ្ឌ5ហ្នឹងឯងវោទាននេះព្រោះឃើញទុះហើយមិនឃើញសារៈមិនឃើញខ្លឹមសារអីនៅក្នុងខណ្ឌ5ដែរមួយថ្ងៃមួយថ្ងៃដឹងហើយរលត់ការឡើងថ្មីដឹងហើយរលត់ការឡើងថ្មីវាអត់មានឃើញសារៈអីទាំងអស់ដឹងបណិតយ៉ាងណាក៏ដោយក៏ត្រូវតែរលត់ទៅហើយការឡើងថ្មីទៀតការឡើងថ្មីមិនតាំងនៅទៀតរលត់ទៅទៀតអញ្ចឹងវាសារៈសំខាន់អីក្នុងការដែលរងចាំទទួលការដឹងជាងអញ្ចឹងលើកនឿយណាយធុញទ្រាន់ណាឃើញទេអញ្ចឹងក៏បង្អោនទៅរកព្រះនិព្វានតែម្យ៉ាងសភាពនៃធម៌ដែលអត់មានការរលត់វោទានៈហ្នឹងមានព្រះនិព្វានជាអារម្មណ៍ដើម្បីឲ្យអនាគាមិមៈនិងអរហត្តមៈការឡើងទទួលព្រះនិព្វានជាអារម្មណ៍ព្រមទាំងការប្រហារដោយអនុស័យកិលេសឲ្យមានអំណាចក្រៃលែងឡើងជាងការប្រហារនៅអនុស័យកិលេសរបស់មេខាងក្រោមមេខាងក្រោមនេះគឺប្រហារកិលេសហើយប៉ុន្តែអនុស័យប៉ុន្តែអនុស័យដែលមានកម្លាំងខ្លាំងជាងហ្នឹងគឺអត់ទាន់ប្រហារបានជាងគឺត្រូវតែពឹងអាស្រ័យនៅអនាគាហើយនឹងអរហតមៈនឹងគឺប្រហារឲ្យស្រាលស្រាំងជាងមុនឬថាប្រហារឲ្យដាច់ស្លាស់តែម្ដងដូច្នោះធម្មជាតិនេះគេឈ្មោះថាវោទានៈណាចម្រើនពរហើយប៉ណ្ណឹងយើងមានសង្ស័យទេចម្រើនពរនឹងគឺកាច់នឹងមុនកើតឡើងអបនាចិត្តនឹងគឺត្រូវតែមានអញ្ចឹងត្រូវតែមានបរិកម្មឧបចារៈអនុលោមកោត្រភូឬថាវោទានៈទើបមេកវិថីនឹងកើតឡើងបានបើខ្វះនៅមហាកុសលញាណសម្បយុទ្ធធ្វើកិច្ចទាំង4នឹងទេគឺមានកិច្ចចិត្តមិនអាចកើតឡើងបានទេណាបើញាតញោមខ្វះការអប់រំចម្រើនសតិប្បដ្ឋានវិបស្សនាគឺមានកិច្ចចិត្តមិនអាចកើតឡើងជាដាច់ខាតញាតញោមធ្វើទានប្រមាណកោឆ្នាំហើយប្រាថ្នាថាសូមឲ្យបានត្រាស់ដឹងសូមឲ្យបានត្រាស់ដឹងក៏ដោយក៏ប៉ុន្តែបើខ្វះឧបនិស្ស័យនៃការអប់រំចម្រើនសតិប្បដ្ឋានវិបស្សនាមាននាមនិងរូបជាអារម្មណ៍គឺមានកិច្ចចិត្តមិនអាចដើម្បីកើតឡើងបានណាត្រូវតែមានបរិកម្មកំណត់នៅនាមនឹងរូបជាអារម្មណ៍ហើយឧបចារៈកំណត់នៅលក្ខណៈកំពុងលឺក្នុងពេលនេះជាអារម្មណ៍សង្កេតពិចារណាមើលទៅលឺនឹងវាពិសេសទេ
ឬនឹងវាមានខ្លឹមសារទេឬនឹងវាមានសត្វមានបុគ្គលនៅក្នុងគណៈឬនឹងទេឬថាត្រឹមតែមានការឬប្រកាសឡើងហើយរលត់ឬប្រកាសឡើងហើយរលត់ចារណាឲ្យខូចនឿយណាយទុកទោសចំពោះការឬនឹងចម្រាញ់ពោះណាទៅបង្អន់ទៅកាន់ព្រះនិព្វានបានណាចម្រាញ់ពោះហើយញោមមានសង្ស័យទេចម្រាញ់ពោះកណាសូមមកស្ការតាំងគុំព្រះអង្គគ្រូកណាសូមឱកាសសួរត្រង់ថាចឹងពាក្យដែលថាបញ្ចវេទនៈវិថ័យនោះកន្លែងដែលកើតនោះអញ្ចឹងកើតដែលត្រង់មគ្គចកកើតហើយឬក៏យ៉ាងណាដែរចាស់គ្រូកណាអរគុណស្អីស្អីចម្រើនព្រះមគ្គបញ្ចបញ្ចខណអាបញ្បញ្ចវេទនៈវិថ័យបញ្ចវេទនៈដឹងបញ្ចវេគណៈវិថ័យដឹងមែនបញ្ចៈណាគណៈម្ចាស់គណៈម្ចាស់ណាបញ្ចវេគណៈវិថ័យនេះគឺការក្រោយអំពីមគ្គវិថ័យចិត្តហើយជាមួយនឹងឈានចម្រើនពោការក្រោយទេក្រោយអំពីឈានចិត្តឈានវិថ័យការថាយឈានចិត្តការឡើងហើយក្រោយអំពីមគ្គនឹងផលការឡើងហើយទើបមានបញ្ចវេគណៈវិថ័យនឹងការឡើងតាមក្រោយពិចារណានៅនៅមគ្គផលហ្នឹងគឺថ្នាក់ណាមគ្គចិត្តដែលកើតឡើងអំបាញ់មិញហ្នឹងគឺថ្នាក់សោតាឬថាសកតិឬថាអនាគាឬថាព្រះអរហត្តមគ្គពិចារណាដើម្បីឲ្យដឹងច្បាស់ណាកុំឲ្យច្រឡំខ្លួនឯងណាកុំឲ្យច្រឡំខ្លួនឯងថាជាព្រះអរិយបុគ្គលថ្នាក់នេះថ្នាក់នោះអញ្ចឹងគឺព្រះអរិយបុគ្គលអត់មានច្រឡំទេអត់មានច្រឡំខ្លួនឯងថាឲ្យជាសកតិឬថាអនាគាឬថាព្រះអរហន្តអីគឺអត់មានច្រឡំទេមានតែពុទ្ធជនទេដែលច្រឡំនោះចម្រាញ់ព្រោះព្រោះអត់មានបច្ចវេគណៈវិថ័យពុទ្ធជនយើងណាចំណែកព្រះអរិយបុគ្គលហើយឬថាអ្នកដែលបានឈានហ្នឹងគឺអត់ច្រឡំខ្លួនឯងទេព្រោះក្រោយអំពីឈានចិត្តការត្រឡប់ហើយមានបច្ចវេគណៈវិថ័យការឡើងតាមក្រោយពិចារណាថាឈានហ្នឹងគឺបឋមឈានឬថាទុតិយឈានឈាននោះមានអង្គម៉ានអង្គ1អង្គ2អញ្ចឹងដឹងទេបើឈានតែមានអង្គ5ដឹងថាបឋមឈានទេមិនមែនទុតិយឈានទេបើឈាននឹងគឺមានអង្គ2អង្គ4អានឹងគឺដឹងថាទុតិយឈានព្រោះមានបច្ចវេគណៈវិញ្ញាណនឹងគឺបច្ចវេគណៈញាណកើតឡើងតាមក្រោយអំពីវិថ័យចិត្តដែលជាឈានហើយបច្ចវេគណៈវិថ័យនឹងវាកើតឡើងតាមក្រោយអំពីមគ្គចិត្តនិងផលចិត្តទើបដឹងថាខ្លួនឯងនឹងគឺជាព្រះអរិយបុគ្គលថ្នាក់ណាអត់ផន់ច្រឡំមិនចាំបាច់អ្នកណាព្យាករទេមិនចាំបាច់ព្រះសម្មាសម្ពុទ្ធព្យាករដឹងខ្លួនឯងច្បាស់ព្រោះមានបច្ចវេគណៈវិថ័យនឹងចម្រើនពោះកាត់ក្រោយអំពីមគ្គវិថ័យនិងផលវិថ័យចិត្តបច្ចវេគណៈនឹងចម្រើនពោះកណ្ណអរគុណចាស់គ្រូណាហើយញោមតតីមិនសង្ស័យទេចម្រើនពោះអញ្ចឹងគឺប៉ណ្ណឹងចម្រើនពោះបើអត់មានសង្ស័យប៉ណ្ណឹងណាសិនដល់ម៉ោងចម្រើនពរដល់អំណាចបុណ្យកុសលដែលកើតមកកំពីការសិក្សានៅធម្មទាននេះសូមបានជាបច្ច័យដល់សពសត្វទាំងអស់មានប្រពុះសត្វពុកទេវតាទាំងអស់មានសកទេវរាស្រ័យជំរាជាដើមហើយនិងបុព្វការីជនរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងសិក្សារួមគ្នានេះនៅអាមេរិកក៏ដោយនៅស្រុកខ្មែរអីក៏ដោយចម្រើនពរមានជីដូនជីតាមេត្តាបិតានៅក្នុងវត្តសង្សារទាំងអស់មានជីវិតរស់នៅក៏ដោយស្លាប់ទៅហើយក៏ដោយសូមឲ្យបុព្វការីជនទាំងអស់នឹងគឺបានចំណែកនៃធម្មទាននេះស្មើស្មើគ្នាសូមបានជាបច្ច័យនៃការរួចផុតចាកទុក្ខ
ហើយបុណ្យធម្មទាននេះសូមបានជាបច្ច័យដល់ញោមប្រុសញោមស្រីអាត្មាភាពផងដែលធ្វើមរណកាលទៅខាងមុខហើយហើយញោមនឹកពេញចិត្តនៅសហរដ្ឋហ្នឹងក៏ធ្វើមរណកាលទៅហើយសូមបានចំណែកនៃធម្មទាននឹងផងហើយសូមបានជាបច្ច័យនៃការរួចផុតតំពីទុក្ខតិភូមិហើយបានជាបច្ច័យដល់ការបញ្ញាញាណក្នុងការត្រាស់ដឹងនៅអរិយសច្ចធម៌ហើយបុណ្យធម្មទាននេះសូមបានជាបច្ច័យដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលកំពុងសិក្សារួមគ្នានៅសហរដ្ឋអាមេរិកក៏ដោយនៅស្រុកខ្មែរក៏ដោយញាតិញោមទាំងអស់មានញោមណាបោយន្តាជាដើមចម្រើនពរឲ្យញោមដួងវ័នញោមសឿនបុផាញោមជុំសមុំជុំសរនញោមឧបាសិកាណាគោបាទឧបាសិកាចង្ថៃងាឲ្យញោមចៅសាន់ជាដើមបានចំណែកនៃធម្មទានស្មើស្មើនឹងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាផងឲ្យសូមបានជាបច្ច័យនៃការត្រាស់ដឹងនៅអរិយសច្ចធម៌ធ្វើទីបំផុតនៃសេចក្តីទុក្ខណាគ្រប់ព្រះអង្គគ្រប់គ្នាចម្រើនពរអាត្មាភាពក៏ចម្រើនពរលាញាតិញោមពុទ្ធបរិស័ទមានប្រមាណប៉ុណ្្នឹងសិនចម្រើនពរសូមស្វាគមន៍មកស្វាគមន៍